នៅក្នុងសៀវភៅសរស្តីអំពីផែនការការពារជាតិដែលចេញផ្សាយជាសាធារណៈនៅថ្ងៃនេះកូរ៉េខាងត្បូងបានអះអាងថាកាលពីខែធ្នូ2022កូរ៉េខាងជើងបានចាត់ទុកសេអ៊ូលជាសត្រូវពិតៗរបស់គេដូច្នេះរបបព្យុងយ៉ាងនិងយោធារបស់កូរ៉េខាងជើងក៏ត្រូវជាសត្រូវរបស់យើងដែរការចែងពាក្យថាសត្រូវនៅក្នុងសៀវភៅសរកូរ៉េខាងត្បូងនេះពេលនេះជាការឆ្លុះបញ្ចាំងឲ្យឃើញអំពីស្ថានភាពដុនដាបនៃទំនាក់ទំនងបែបតតាំងគ្នារវាងកូរ៉េទាំងពីរដែលបតាមបច្ចេកទេសកំពុងបន្តធ្វើសង្គ្រាមនឹងគ្នានៅឡើយពីព្រោះសង្គ្រាមកូរ៉េពីឆ្នាំ1950ដល់ឆ្នាំ1953បានបិទបញ្ចប់ទៅដោយការព្រមព្រៀងឈប់បាញ់មិនមែនដោយការចុះសន្ធិសញ្ញាសន្តិភាពទេបាទតាមសាស្ត្រាចារ្យនៅសាកលវិទ្យាល័យសិក្សាកូរ៉េខាងជើងនាទីក្រុងសេអ៊ូលឧបទ្វីបកូរ៉េមានសភាពដូចជាសម័យសង្គ្រាមត្រជាក់យ៉ាងដូច្នោះនៅខាងជើងប្រមុខគីមចុងអ៊ុនប្រឹងអភិវឌ្ឍវិស័យយោធាទ្វេឡើងហើយប្រកាសកាលពីឆ្នាំទៅតាំងខ្លួនជាប្រទេសមហាអំណាចយោធាដោយគ្មានអ្វីមកបដូរផ្លាស់បានឡើយនិងអនុម័តច្បាប់វាយប្រហារនុយក្លេអ៊ែរជាកិច្ចការពារខ្លួនទៀតចំណែកខាងត្បូងវិញរដ្ឋាភិបាលអភិរក្សថ្មីបានតបតវិញដោយការបង្កើលំហាត់សឹកជាមួយនៅសហរដ្ឋអាមេរិកពីព្រោះយល់ថានៅស្ងៀមមិនមែនជាចម្លើយដ៏ស័ក្តិសមទេសូមបញ្ជាក់ថាការចាត់ទុកកូរ៉េខាងជើងជាសត្រូវនៅក្នុងសៀវភៅសដែលចេញផ្សាយជារៀងរាល់6ខែម្ដងធ្លាប់ត្រូវបានប្រើជាលើកដំបូងបង្អស់នៅឆ្នាំ1994និងរហូតដល់ឆ្នាំ2000ក្រោយពីអ្នកទទួលខុសត្រូវរបស់ព្យុងយ៉ាងបានគម្រាមជួសភ្លៀងលើកូរ៉េខាងត្បូងបន្ទាប់ពីរលុបបាត់អស់ចិត្តមួយទសវត្សកូរ៉េខាងត្បូងបានត្រឡប់មកប្រើពាក្យសត្រូវម្ដងទៀតនៅឆ្នាំ2010នៅពេលកូរ៉េខាងជើងជាប់ចោតថាបានបាញ់នាវាមួយទឹកកូរ៉េខាងត្បូងស្លាប់នាវិកអស់46នាក់កូរ៉េខាងត្បូងបានបោះបង់ចោលពាក្យសត្រូវក្រោមអាណត្តិរបស់លោកមូនចៃអ៊ីនតែប្រធានាធិបតីដែលឡើងបន្តតំណែងកាលពីខែឧសភាគឺពលគឺប្រធានាធិបតីកូរ៉េខាងត្បូងបច្ចុប្បន្នមានជំហរតឹងតែងខ្លាំងណាស់លោកបានចាត់ទុកកូរ៉េខាងជើងជាសត្រូវឡើងវិញនៅថ្ងៃនេះ